ាពីរនាក់ចាក់លោកឯងមកយកខ្យល់នេះឯងឯងមកធ្វើកិច្ចការឥឡូវនេះការត្រៀមការត្រៀមបច្ចេកទេសលឿនកំពុងតែចាប់ដំណើរមកបងប្អូននេះបាទគឺថាគឺថាតាមពេញទីម្ដងទីម្ដងហើយបាទនៅកន្លែងយ៉ាងខ្ញុំតែមានបញ្ញាថាបាទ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 ចឹងទីទៀតគឺតែបងប្អូនបានឃើញលឿនរបស់គាត់បាទចឹងរងចាំលឿនរបស់គាត់ទាំងអស់គ្នាប៉ុន្តែយើងមើលឃើញថាចំពោះហើយអ្នកគាត់គឺមានការរួមសាមគ្គីគ្នាច្រើនមែនទែនបាទគឺមានការរៀបចំបានអត់ទឹកបាទមែនទែនបាទចឹងតែបងប្អូនសូមទៅមើលលឿនរបស់គាត់ទាំងអស់គ្នាបាទញ៉ាចោញ៉ារយមកចេញចេញតែណៃញ៉ាឈៀងអើជួយចូលមកហើយអឺមកហោះអឺអានោះទៅមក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 អានោះទ
កំលឹងទៅអញ្ចឹងហើយបាទអញ្ចឹងពុកម៉ែបងប្អូនមិញពុកម៉ែបានឃើញល្បឿនរបស់គាត់ហើយបាទគឺការចេញទៅកំពង់ដែលប៉ាភ្លាមហ្នឹងគឺឃើញថាស្អាតស្រស់នេះមែនទែនបាទសង្ហាមែនទែនបាទអញ្ចឹងទេក៏សូមអរគុណពុកម៉ែបងប្អូនដែលបានតាមដានពេកមកនិយាយអបជោ PKA Water Festival និងពេកអាណាចក្រទុកងបាទសូមអរគុណបាទសូមជម្រាបលា